ឯអ្នកទាំងអស់គ្នាជួបជុំបានទៅណារីណាពុទ្ធិបងណាហើយនេះខ្ញុំមកបាញ់នៅតសកណ្ដាលមួយគឺនៅខាងព្រែកតមេណាតំបាញ់ហើយនឹងបកក្រាស់មកក្រាស់ធ្លាក់មកបាទហើយនេះគឺបាញ់ទ្វារខាងលើបាទទ្វារបៀកដីឲ្យមិញបៀកកន្លែងរុំរុំស្នាមស្នាមអានេះជាងគាត់ពឹងតឡើងកម្មចដាបាទនេះក៏តំបានហើយដែរបាញ់ហើយជាងបិទក្តាប់ការពារណៅណែទាំងអស់គ្នាចាប់អារម្មណ៍នឹងការបាញ់ក្តាមបាញ់នេះមានទទួលបាញ់ឈ្លោះចដាលតុកទុំប្អីជួចជុលគ្រឿងសង្ហារឹមចាស់ចាស់ស្អីហ្នឹងហើយតអ្នកទំនងមកលេខទូរស័ព្ទរបស់ខ្ញុំបាទខាងលើហ្នឹងបាទអរគុណខ្ញុំជួយជួបគ្នានៅវីដេអូក្រោយៗទៀត